Thank you.
Yeah.
ทธัสสะอะระหัตถะสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหัตถะสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหัตถะสัมมาสัมพุทธัสสะนะโมตัสสะปริปุณณังอามิภันติปานาติปาตาวิรมณีสิกขาปัตติยังสมาทิยามิปานาติปาตาวิรมณีสิกขาปัตติยังสมาทิยามิสิกขาปัตติยังสมาทิยามิกามิสุมิชฌาจาระวิระณะนิสิกขาปัตติยังสมาทิยามิมุสาวาทิยาวิระมณีสิกขาปัตติยังสมาทิยามิมุสาวาทิยามัจจปมาตตานาวิรมณีสิกขาปัตติยังสมาทิยามิสุราวิรยะมัจจปมาตตานาวิรมณีสิกขาปัตติยังสมาทิยามิมานิปัญจสิกขาปัตติยนิสาทุรคิตาปยังสัยเลนะสุกตังยันเตสัยเลนะภูกสังปัตติยะสัยเลนะนะพุตังยันเตตัสสมาสัยังวิโตเทยิปัตตังเกนะวันเตนังปัตตะปังสงวะรัตตะนังวะเตโยคะเลทาโตสาปุตโตกรรมตุตังเม
ជិរៈបរិណពុតំពេពុទ្ធំអិបិនិធម្មទេនៈបុជាមៈមេត្តាបេតោអាទីណាំងពុទ្ធវន្តានញ្ចាញាតមេត្តាណញ្ចាអមហាកញ្ចាទេខរតំអថាយៈមេតាយៈសុខាយៈព្រះអមានព្រះភិយាព្រះអង្គលោណាជាព្រះអរហន្តត្រង់តាដឹងនៅញាធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គយើងខ្ញុំព្រះអង្គទាំងឡាយជ្រះថ្លាបូជាថ្វាយចំពោះព្រះពុទ្ធជាម្ចាស់សូមបីព្រះអង្គទ្រង់ព្រះនិព្វានដោយភពទេតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសុខដល់លោកអ្នកដ៏មានគុណទាំងឡាយអរលោកអ្នកដ៏មានគុណទាំងឡាយមេត្តាបិតហើយញាតិនិមិត្តទាំងឡាយផងហើយញាតិនិមិត្តទាំងឡាយផងហើយយើងខ្ញុំបការណាទាំងឡាយផងហើយយើងខ្ញុំបការណាទាំងឡាយផងអរការជាជីវងវៃទៅអរការជាជីវងវៃទៅអរសូមអនុមោទនាស្ដាប់ធម៌មុខស្អាតលើថ្មរស់ស៊ីចំណេញ
นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะมีมิระตนัตยังอะหังริขญมประกะรณามัจจานะมีมิสมนมัสการถวายบังคมจมพัวประจุมใบในพระไตรรอดคือบางดอพระพุทธรัตนมวยพระธรรมรัตนมวยดังพระสังฆรัตนมวยดาวิสิกในกรุปเจตลาโดยยังก็ไกรไกรเลยยมปีอังยมประกาศรณามิจฉาสมนมัสการจมพัวลูกเอธรรมรัตนาลายทั่วนายจีประอัธปฏิสังในเนวัตธรรมะอรัตนาแรงไซติกรงนำฟินยังนี้นายสิกในกรุปจิตลา My respect to Venerable Thante Rehula He come from Sri Lanka ก็ยินยมพระองค์สรีลังกาจะรู้บุญพระองค์ได้ขอสมนมัสการโดยสิกในจิตลาสมนมัสการจึงปวงพระองค์ญาติกิจเจ้าก็จงเกณฑ์ปรเกณฑ์ญาติกิจเจ้าสมนำเนียมปัญญาในขนมพระพุทธศาสนาขณะปูหายคืออุปเชียดเนียมปัญญาอ้อยบ่จึงบังคับในขนมพระพุทธศาสนาคือญาติกิจเจ้าเป็นในท่านเนี่ยระวังความควายจะมวยเย็นจุกวิ่งหนึ่งก่อนហើយទេកិច្ចោណាអឺសូមនមស្ការដោយសេចក្តីជ្រះថ្លាហើយចម្រើនពរញោមញាតិជាពុទ្ធមោសាសាធុសប្បុរសប្រុសស្រីគ្រប់គ្រប់ទាំងអស់ពិសេសអ៊ីស្រាអែលបណ្ដៃសម័យផ្ដើមទីប្រធានផ្ដើមកម្មវិធីផងដែលទៅជាក្រុមគ្រួសារបន្ត្រាបត្រីកូនចៅប្រុសស្រីទាំងអស់របស់ញោមអបាសកជាសុគតនិងអបាសិកាហេងសិហៀនប្រដែលមានវត្តមាននៅក្នុងប្រកាសនេះដោយសេចក្តីរអាងរកាជាវត្តរាជាចកឧបនាជាឧបតវិពុទ្ធាទីអារមភវេណាដោយអនុភាពបេជានុភាពនៃកិរិយាលំអកំអងកាយថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតនដោយសេចក្តីគោរពសង្ឃាត់សង្ខេបបាទ៣មកបណ្ដាញនេះប្រសូមធ្វើការមោវាបញ្ជានៅទុកសោករោទ្វៃភយន្តរាយកលកណីអប្រិយសាអបមង្គលណានិមួយដែលបំរុងនឹងកើតមានក្តីពុំទាន់កើតមានក្តីឬក៏កើតមានរួចមកហើយក្តីមកដល់សំណាក់នៃព្រះធរានុធរៈគោព្រះអង្គយោគាជាពុទ្ធបរិស័ទសាធុសត្វបរោះប្រុសស្រីគ្រប់រូបទាំងអស់នោះក៏សូមធ្វើការបូវាបញ្ជាចេញឆ្ងាយអំពីខណ្ឌសន្តាននៃពុទ្ធបរិស័ទសាធុសត្វបរោះប្រុសស្រីទាំងឡាយចាប់តាំងអំពីពេលនេះចាប់តាំងអំពីពេលនេះវេលានេះតរៀងទៅអិតោបរិញ្ញធម្មទេសនាអរិភិសាមិលំដាក់ដំណរបន្តបន្ត
គាថាដោយសេចក្តីគោរពសង្ឃិតសង្ខេបក្រិតបែបផ្លៃប៉ុណ្ណេះទៅនៅនាមរកាសនេះតម្រូវត្រូវត្រង់នឹងអង្គខ្ញុំព្រះករុណាអាត្មាភាពបាននៅឱកាសអរិទ្ធនីនៅព្រះធម៌របស់ព្រះរាជាព្រះភិក្ខុវង្សមុនីអរហង្សសម្មាសម្ពុទ្ធអង្គនោះយកមកសំដែងថ្លែងប្រគេននឹងជម្រាបចែកជូនដល់សាធិត្រិយរមនៃពុទ្ធបរិស័ទដែលជាធម្មសវនជនគ្រប់គ្រប់រូបទាំងអស់កំពុងតែមានទឹកចិត្តសទ្ធាជ្រះថ្លានៅនាសនាធម្មសភានៃវត្តធម្មអរតនអរស័យនៃបរិកាសនេះទុកក្រំជាទីសន្តាប់ទៅតាមទឹកចិត្តឧបនិស្ស័យសទ្ធាជ្រះថ្លារៀងរៀងខ្លួនដោយឱកាសថ្ងៃនេះគឺជាទិថ្ងៃថ្ងៃ7កើតឆ្នាំខែស្រាឆ្នាំរកានុស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី30ខែកក្កដាឆ្នាំ2017ជាទិថ្ងៃថ្ងៃ1ដល់ប្រកបតណៃនិខតសម័យនិខតរិទ្ធដល់ឧត្តមអតំជាពេលវេលាព្រឹកស្វាងល្អជាពេលនៃអរិយរះល្អជាគណៈល្អណៃទឹកជាអេសរាធបតីសម័យផ្ដើមទានប្រធានផ្ដើមបំគ្រប់គ្រប់រូបទាំងអស់ដែលត្រូវជាបត្រាបត្រីកូនចៅប្រុសស្រីរបស់ញោមឧបាសកជនសកលអបាសិកាហេតិហៀងដែលមានប្រសាទតូមនោសេចេតនាជ្រះថ្លាបាននឹកទៅលឹកនៅគុណឧបការៈរបស់លោកអ្នកដ៏មានគុណហើយក៏បានចាត់ចែងរៀបចំជាពិធីបុណ្យមួយទៅតាមទំនៀមទម្លាប់ប្រវេណីនៃអ្នកកាន់ព្រះពុទ្ធសាសនាពិសេសគឺជនជាតិខ្មែរយើងប៉ុណ្ណោះអូអញ្ចឹងបងដែលកើតនាវរកាសនេះគឺបងកតញ្ញូកតវេទីបងបច្ច័យ4បងចម្រើនប្រជញ្ញឬក៏ចម្រើននិយមបងណាកូនចៅទាំងអស់រួមជាមួយញោមឧបាសកជនសកលឧបាសិកាហើយជាយើងបានធ្វើបងប៉ុណ្ណាចម្រើននិយមចម្រើននៅប្រជញ្ញមេយុសង្ខាទៅដោយកុសលធម៌ទាំងឡាយបងហើយបានរៀបចំចាត់ចែងប្រពន្ធនៃកម្មវិធីបន់នេះឱកាសពេលនេះបងដើម្បីប្រឆាំងជាមួយនឹងដំណើរជីវិតបងពីព្រោះអីយើងរត់ថ្ងៃកំពុងតែនាំគ្នាច្បាំងយល់អត់ហត់នឿយទាំងអំពីផ្លូវកាយហត់នឿយទាំងអំពីផ្លូវចិត្តហត់នឿយទាំងអំពីផ្លូវសតិបញ្ញាបងគឺប្រឹងប្រែងគ្រប់សពបែបយ៉ាងបងដើម្បីធ្វើសង្គ្រាមជីវិតគឺការច្បាំងបងការប្រណាំងប្រជែងបងដណ្ដើមគ្នាបងបើរស់តាមធម៌ព្រះគឺចែកគ្នារស់ក៏ប៉ុន្តែបើរស់តាមបែបសង្គមបច្ចុប្បន្ននេះគឺការប្រជែងបងប្រគល់ប្រជែងតាមសមត្ថភាពតាមសតិបញ្ញាដើម្បីស្វែងរកទ្រព្យបងដូច្នេះនៅក្នុងព្រះពុទ្ធសាសនាយើងនេះបងដើម្បីកុំឲ្យយើងហត់នឿយខ្លាំងពេកជាមួយនឹងកម្លាំងកាយផងជាមួយនឹងកម្លាំងបញ្ញាផងកម្លាំងចិត្តផង
្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកទ្រង់ទូមានអប់រំឲ្យមនុស្សយើងទាំងអស់ធ្វើយ៉ាងណាបើណាព្យាយាមហាត់ពុទ្ធលោកដងនៅចិត្តរបស់យើងនៅអារម្មណ៍របស់យើងគ្រប់សពបែបយ៉ាងទទួលបានដើម្បីទទួលបាននៅសេចក្តីសុខពីព្រោះជីវិតនេះក៏មិនទៀងទេមិនថាញាតិញោមមិនថាស្មាទេការរស់នៅបច្ចុប្បន្ននេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់ត្រាស់សម្ដែងថាអបមត្តោអមតោបតាំងសេចក្តីមិនប្រមាថគឺជាផ្លូវនៃសេចក្តីមិនស្លាប់សេចក្តីប្រមាថគឺជាផ្លូវនៃសេចក្តីស្លាប់សេចក្តីស្លាប់នៅក្នុងទីនេះគឺស្លាប់នៅកុសលធម៌ស្លាប់នៅគុណធម៌កាលណាយើងមាននៅសេចក្តីប្រមាទហ្នឹងបានន័យថាធ្វើប្រហែសក៏ធ្វើប្រហែសនៅក្នុងដំណើរជីវិតអ្នកខ្លះទៅប្រហែសអាងវ័យនៅក្មេងអ្នកខ្លះទៅប្រហែសអាងកើតអាងជាតិអាងតកោអាងទ្រព្យជាដើមក៏ដូច្នេះព្រះសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាអបមត្តោអមតោប្រទាំងប្រមត្តោមជ្ឈិមណោប្រទាំងសេចក្តីប្រមាទគឺជាផ្លូវនៃសេចក្តីស្លាប់ស្លាប់នៅក្នុងទីនេះគឺស្លាប់នៅកុសលធម៌ស្លាប់នៅគុណធម៌គ្រប់សពបែបប្រការទាំងអស់ពីព្រោះនៅក្នុងមង្គលសូត្រទាំង32ប្រការតែពពួកទេវតាទាំងឡាយបានទៅទូសួរចំពោះព្រះដ៏មានប្រភេទថាធ្វើយ៉ាងដូចម្តេចដើម្បីបានជាសេរីបានជាមង្គលទៅឧត្តមឧត្តមមនុស្សយើងតែងស្វែងរកទីពឹងរៀងខ្លួនពោពីព្រោះចង់ណាស់បាននៅសេចក្តីសុខដូចជាពពុទ្ធគាថាឬព្រះអង្គទ្រង់សម្ដែងថាសុខោបញ្ញាសកុញ្ញោយើងទាំងអស់គ្នាសុទ្ធតែចង់បានសេចក្តីសុខយើងចង់បានសេចក្តីសុខមកដល់ក្រុមគ្រួសារមកដល់ខ្លួនយើងយ៉ាងណារីឯអ្នកដទៃក៏គេចង់បានសេចក្តីសុខមកដល់ខ្លួនគេក៏ដូច្នោះដែរដូច្នេះសេចក្តីសុខនេះវាកើតឡើងអំពីកម្មកម្មមូលណាមតតិទេលោកោសត្វៈលោកទាំងអស់គឺកើតអំពីកម្មណាញាតិញោមបញ្ជាក់ម្ដងទៀតថាអត់មានព្រះជាម្ចាស់ឯណាមកចាត់ចែងមកតាក់តែងដំណើរជីវិតនេះទេនៅក្នុងផ្លូវនៃព្រះពុទ្ធសាសនាគឺច្បាប់ធម្មជាតិទៅច្បាប់ធម្មជាតិហៅថា natural law ហ្នឹងទៅខុសចិត្តថាលេងទៅ natural law natural addictive law ណៅកុំព្រាមកបានជាគេមើលមួយអត់ដែរភាសាបាលីទៅកុំថោណៅហ្នឹងណា natural law ច្បាប់ធម្មជាតិអញ្ចឹងអត់មានព្រះជាម្ចាស់អត់មានអតិទេពណាជាអ្នកកំណត់ដំណើរជីវិតទេមនុស្សធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ do good receive good do evil receive evil ដល់ទៅព្រោះនេះគឺជាកម្មផលការងារទាំងឡាយណាដែលយើងប្រព្រឹត្តល្អទទួលបានផលល្អគឺសេចក្តីសុខសេចក្តីចម្រើនផងហ្នឹងហើយព្រះជាហើយបានជានៅក្នុងព្រះពុទ្ធគាថាមង្គលសោទាំង32ប្រការនៅត្រង់ព្រះអង្គលោកសម្ដែងជាមួយពពួកទេវតាពពួកទេវតានឹងបានយកប្រស្នានឹងមកសួរគ្នាមកសួរមកទូសួរចំពោះព្រះដ៏មានប្រភេទថ
ាមនុស្សយើងធ្វើយ៉ាងម៉េចដើម្បីទទួលបានសេចក្តីសុខហើយព្រះដ៏មានប្រភេទជាម្ចាស់ព្រះអង្គសំដែងអំពីមង្គលហេតុដែលនាំឲ្យកើតនៅមង្គលគឺសិរីសួស្តីរហូតដល់37ប្រការផងព្រះឧបេវាមនុស្សាយមង្គលាអាចិន្ទយងនោះផងអសេវនាជាពេលលានានបណ្ឌិតានិងអសេវនាទី1កាមិនសែកគុកនៅជនពាទី2សែកគុកនៅសប្បុរសគឺជាមង្គលលោកឧត្តមហើយត្រង់ចំណុច1ដែរនាំឲ្យកើតនៅសេចក្តីសុខសេចក្តីសុខកើតអំពីបុណ្យបានលោកទ្រង់ប្រាសដែងថាពុពេកតបញ្ញតាពុពេកតបញ្ញតាហ្នឹងគឺមនុស្សយើងនោះនៅបច្ចុប្បន្នណាញោមព្រោះនៅបច្ចុប្បន្នបានសេចក្តីសុខហ្នឹងអាស្រ័យដោយបុណ្យពោពីមុនមកពុពេកតបញ្ញតាពោមានទ្រព្យក្តីមានយសក្តីមានលាភក្តីគឺអាស្រ័យដោយបុណ្យយើងពិចារណាមកកើតជាមនុស្សមានអវយវៈទាំង5ក៏ដូចគេដូចឯងដែរអ្នកខ្លះទៅជីវភាពទន់ទាបទៅអ្នកខ្លះជីវភាពខ្ពស់ទៅអ្នកខ្លះមធ្យមទៅតែមនុស្សម្នាក់ម្នាក់សុទ្ធតែប្រឹងណាស់ចង់មានចង់បានដូចគ្នាយើងពិចារណាថាហេតុអ្វីបានជាយើងប្រឹងហើយមិនមានដូចគេអ្នកខ្លះមិនសូវទៅខ្វល់ខ្វាយប្រមាណទេប៉ុន្តែពូជដាក់ទៅដកដោយសារបុណ្យវិជាតិមុនមកកើតមកមិនលួចប្រកសម្បត្តិគេមិនកេងកក់គេមិនឈ្លានឯគេមិនកេងប្រវាញ់គេកើតមកជាតិនេះធ្វើអីដោះនំធ្វើអីដោះនំទទួលផលចេះតែកើនឡើងជារំដាប់នេះបងណាអញ្ចឹងហើយបានជាពុទ្ធគេថាព្រះអង្គសំដែងថាអបមាទោអបតោប្រកាន់សេចក្តីមិនប្រមាទក៏ជាផ្លូវនៃសេចក្តីមិនស្លាប់នៃគុណធម៌នៃកុសលធម៌ទាំងឡាយហើយបងទាំងឡាយនឹងក៏សេចក្តីសុខទាំងឡាយកើតឡើងអំពីបងប៉ុណ្ណាកើតឡើងអំពីបុណ្យបងយោនរោរីនរជនទាំងឡាយអើយកើតមកហើយគ្រប់អង្គាជាលៀបឧត្តមធម្មហេនីគួរយើងនាំគ្នាសាងដើមទុនកុំបីលងលក់វង្វេងភ្លេចចោះចាញ់កលបិចនៃកាមគុណកឹកកាញ់កុំឲ្យចាញ់ជាតិមុនកុំឲ្យសយសុខគុំស្ដាយផលបងហ្នឹងណាបងសូរិយាទុនទេជេរៀបទៅជីវិតរស់នៅខោចរាល់ថ្ងៃវេលាទេស៊ីអត់សំចៃក្រំគ្រាលោកសៃគ្រប់អាត្មាកើតមកជាមនុស្សព្រោះពុតបន់ចំហាយជាតិមុនផ្ដាល់ផ្លែផ្កាបើរស់ហើយក៏ព្រះចិត្តតាបំពេញបញ្ញាទុកជាស្បៀងចំទៀងចេះបានដោយសារព្រៃរីឯជីវិតរស់នៅវែងពឹងលើកុសលបងធ្វើហើយតែបើផ្សៃមកដល់ញញឹមអត់ខ្វល់ភ័យតក់ស្លុតឡើយសូមអនុមោទនាហើយយើងមកវត្តដើម្បីអបរំចិត្តប៉ុណ្ណាមកសូមចម្រើនពររឿងមួយពោទនាទីត្រូវតែនិយាយហើយក៏ត្រូវតែនិយាយត្រូវតែរៀបផមហើយក៏ហ្នឹងហើយយើងនាំគ្នាបង្កើតវត្តអារាមមកជាជំរកនៃព្រះធម៌សម្រាប់ស្វែងយល់សម្រាប់សិក្សាសម្រាប់អប់រំបប្រតិបត្តិផ្លូវចិត្តវត្តអារាមគឺជាកន្លែងផ្ដល់នូវសន្តិភាពគឺផ្លូវស្ងប់តាមរយៈផ្លូវចិត្តហៅថា mental development គឺការអភិវឌ្ឍផ្លូវចិត្តនេះជាចម្បងនេះគឺជាមេគាគឺជាទិសដៅគោលដៅនៃព្រះសម្មាសម្ពុទ្ធព្រះអង្គដឹកនាំបងណដ្ឋេសន្តិបរិញ្ញសុខੰព
ុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយអញ្ចឹងកាលណាបើយើងស្ងប់ហើយវាសុខគ្រប់កលៈទេសៈទាំងអស់ទៅពីព្រោះសេចក្តីសុខកើតក្រោយសេចក្តីស្ងប់ទៅកាលណាបើយើងស្ងប់ហើយគឺសុខនៅអ្វីអ្វីទាំងអស់គ្រប់គ្រាន់ជាមួយនឹងជីវិតរបស់យើងដូច្នេះគ្រាន់តែចង់ចម្រើនពរបញ្ជាក់យោគញាតពីពុទ្ធបរិស័ទថាវត្តអារាមគឺជាកន្លែងសម្រាប់យើងបន្ធូរបន្ថយនូវភាពតានតឹងផងកាលណាយើងមានភាពតានតឹងយើងមកគៀកបរិបណ្ឌត្រៃចូលមកដល់វត្តហើយយើងត្រូវយកពេលវេលាដ៏មានតម្លៃនេះដើម្បីអប់រំចិត្តដើម្បីសិក្សានៅព្រះធម៌ការស្ដាប់នៅព្រះធម៌ក្តីជាការកើតនៅបញ្ញាក៏កើតនៅបុណ្យកុសលផងឆ្នេះត្រង់ចំចម្រើនពរញាតិញោមប៉ុណ្ណឹងថាយើងក្នុងនាមជាពុទ្ធសាសនិកជនអ្នកកាន់ព្រះពុទ្ធសាសនាយើងត្រូវដឹងអំពីមេគាដឹងអំពីទិសដៅនៃការបង្កើតវត្តអារាមនេះគឺដើម្បីប្រយោជន៍ដូចពីព្រោះវត្តអារាមមិនកន្លែងជាជិះជែកគ្នាឆ្លោះគ្នាណាបងគឺកន្លែងបង្កើតនៅ friendship ផងមិត្តភាពចំណងមិត្តភាពសាមគ្គីផ្នែកផ្លូវកាយផងសាមគ្គីផ្នែកផ្លូវចិត្តផងផងនេះក្រុមអ្នកចំចម្រើនពរញាតិញោមប៉ុណ្ណឹងហើយជាកិច្ចចុងក្រោយនេះក៏ស្មានមិនមានអ្វីទេគ្រាន់តែចង់ជម្រាបបន្តិចធម្មទានកុំបែរពេកក៏ហើយកិច្ចការវត្តមួយចំនួនក៏មានញោមពុទ្ធបរិស័ទប៉ុណ្ណាហ្នឹងហើយបាទបញ្ហាទី1នេះគឺកិច្ចការចំណាយធ្វើកតក៏ក្នុងនាមខ្ញុំប្រកាសថាភាពជាប្រធានពុទ្ធិកសមាគមខ្មែរវត្តធម្មរតនរង្សីក៏ពិសេសគឺសូមថ្លែងអំណរអគុណដល់ញោមជាងមានញោមសានពុទ្ធញោមសានសួនអាត្មាដែលធ្វើកូនជាងបងនឹងហើយវលិនធាអត់មានទឹកប្រាក់កម្រៃទេគឺជួយជួសជុលគាត់ទុកពីព្រោះលេចទឹកចូលដល់ក្នុងច្រើនទៀតមានជំរឿនចាំសតតាកែងឯទេគឺត្រូវធ្វើជាដាច់ខាតក្រណតយ៉ាងមកខាងមុខតនេះជាបានតបញ្ជាក់ពីព្រោះចិត្តខ້ອຍអាសេលីងខាងក្នុងនឹងចូលដល់កន្លែងលើថ្វាយគុំសមាធិអីអញ្ចឹងមានធ្វើគាត់អស់រាប់ម៉ឺនដុល្លារហើយយើងខ្វះការថែទាំក៏មិនល្អដែរហើយអរគុណជាងច្រើនដែលចំណាយពេលវេលាដ៏មានតម្លៃមានការលះបង់ខ្ពស់ចូលរួមជួយជួសជុលគាត់នេះបងហ្នឹងហើយហើយការជួសជុលគាត់នេះបងសូមជម្រាបបងគឺដំបូងដែរដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់បងអរការជួសជុលគាត់នេះអស់1200ថ្ងៃជាងបន្តិចសេតមិនរីផតឲ្យញោមចាស់បងណានេះមកយកមកខកបងហ្នឹងហើយមើលបងប៉ិនអត់ទាន់មានម្ចាស់ទេណាបងណាអត់មានអត់មានម្ចាស់ទេបងហើយការជួសជុលគាត់នឹងអស់ពីមើលបងញាតិញោមហើយព្រោះអីថ្ងៃនេះតកែតកែមកច្រើនអត្មាយមេសុំលុយព្រោះតកែតកែមកច្រើនអត់ពិសេសអ្នកអខិនសតជឿមកច្រើនហើយវត្តមានលោកអាចារ្យលោកអាចារ្យម៉ៃកើម៉ៃកូបងហ្នឹងហើយហើយញាតិញោមខាងខាងអខិនសតមកច្រើនហ្នឹងហើយសិតតកែកញ្ចក់តកែដល់ណាត់ជឿមកច្រើនហើយលោកបានរៀបរៀងខ្លាំងជួយជួយជួយគាត់ទៅណាហើយអស់1200ជាងហ្នឹងហើយបងអត់តមានម្ចាស់ទេបងបងហើយមួយទៀតគឺអត្រៃណោអគុណដល់លោកគ្រូចិត្តសុគន្ធប្រត
ហេងសិហៀងក៏ដែលបានដោយព្រះអង្គសន្បាយលោកមានព្រះរាជការជាមួយពរយុគមួយរយហើយប៉ុន្តែបានបញ្ញាក់ត្រួតត្រងបន្តិចទៀតក៏គឺបានចំណាយបច្ច័យភវិការសម្រាប់តុបតែងមានតាំងអំពីស្វែងសម្រាប់ចាក់ក្នុងរោងក្រៅរោងឯខាងក្រៅតុបតែងរួមទាំងខាងក្នុងខ្លះខ្លះហ្នឹងគឺគាត់ចំណាយថវិកាសរុបទាំងអស់អស់ចំនួន1435ដុល្លារសូមអនុមោទនាបើគាត់ជួយកសោទៅណាហ្នឹងហើយក្នុងនោះមានរងាំងផ្លាស្ទិកតាមមកអួយហ្នឹង430ដុល្លាររងាំងផ្សេងផ្សេងសម្រាប់លម្អហ្នឹង570ដុល្លារទឹកព្រីមទឹក4000ហ្នឹងអស់235ដុល្លារបើហើយម្យ៉ាងទៀតជួយចែកថ្លៃសម្រាប់លៀបនេះលៀបនេះក៏អត់មានជួយជាងដែរគឺតាំងពីបងវាសនានៃជាប្រសងគាត់ដឹកនាំប្រសងលៀបឆ្នាំនេះក៏ហើយគាត់ជួយចែកថ្លៃលៀបនេះចំនួន200ដុល្លារដែរបើសូមអនុមោទនាអឺហ្នឹងហើយហើយចំណែកឯវាំងនងខាងមុខនេះក៏ហើយដោយសន្ធិយាបានព្រះនេះក៏មានម្ចាស់ដែរនឹងមកព្រោះថ្លែងអរគុណដល់ប្រពន្ធឧបាសិកាជុំសិរិនរួមជាមួយបងប្អូនទាំងអស់ក៏មានឧបាសិកាឡៃសុផលឡៃសុផានព្រះស្រីយុគទៀនក៏បានចំណាយថវិកាជិត400ដុល្លារប៉ុណ្ណោះសូមអនុមោទនានេះទីនៅព្រៃថ្លៃទីទីមេសែពីអនឡាញថ្លៃទីយោងយោងចូលដល់ណាតម្លៃវាតាមស្តង់ដារសុខផ្លែផ្សេងសុខអកាសផ្សេងក៏ហ្នឹងហើយហើយចំណើនពរជ្រាបក្នុងឱកាសនេះសូមចម្រើនពរមួយទៀតប៉ុណ្ណានៅសប្តាហ៍ក្រោយគឺយើងមានកិច្ចប្រជុំក៏សម្រាប់ពុទ្ធិកសមាគមវត្តធម្មរតនរង្សីយើងសូមញាតិញោមទាំងអស់មានពេលមានពលាបច្ច័យគឺដែលញោមទាំងពីរមានសុខភាពល្អបរិបូរណ៍ជានិមិត្តយុគយឺនយូរតរៀងទៅមួយផ្នែកទៀតជូនបងប្អូនដល់ញោមញាតិជាពុទ្ធបរិស័ទប្រគេនគង់ដល់ព្រះមហាថេរឧថេរគ្រប់ព្រះអង្គញោមញាតិជាពុទ្ធបរិស័ទសាធុសិទ្ធប្រុសទាំងអស់ក៏សូមឲ្យបានជួបប្រទះទៅនឹងឧត្តមមពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិធានអ្នកកំបីឃ្លានឃ្លាតឡើយបាទ
តនេះខ្ញុំទាំងឡាយនេះរីចំណានបណ្ដាបាននេះយើងខ្ញុំទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌បានមកដោយធម៌បានមកដោយអង្គហើយយើងទាំងឡាយផងហើយយើងខ្ញុំប្រកាសណាទាំងឡាយហើយយើងខ្ញុំប្រកាសណាទាំងឡាយព្រះនៅសង្ឃផតនេះព្រះនៅសង្ឃផតនេះព្រមទាំងបរិខាព្រមទាំងបរិខាគេនដល់ព្រះសង្ឃគេនដល់ព្រះសង្ឃមានព្រះពុទ្ធរូបមានព្រះពុទ្ធរូបនាមប្រាំជាប្រធាននាមប្រាំជាប្រធានសូមលោកអ្នកមានគុណទាំងឡាយសូមលោកអ្នកមានគុណទាំងឡាយមានមេត្តាដូចសង្ឃផតនេះហើយដោយជារបស់នៃខ្លួនហើយដោយជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោះហើយសូមអនុមោទនាយកចោះសូមអនុមោទនារួចហើយសូមអនុមោទនារួចហើយសូមបានរួចអរសូមបានរួចអរចាទុកទុកឲ្យបានសម្រេចហើយបានសម្រេចហើយសម្បត្តិទាំងឡាយបីប្រការគឺហើយសម្បត្តិទេវតាមួយសម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វានមួយហើយសង្គួរហើយសង្គួរតាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នារបស់អស់លោកអ្នករបស់អស់លោកអ្នកតាមគុណទាំងឡាយដូចចុះតាមគុណទាំងឡាយដូចចុះហើយអំណាចផលានិសង្ឃហើយអំណាចផលានិសង្ឃព្រះហូជូនទៅព្រះហូជូនទៅមិនបាច់ទេអស់បាច់ទេអស់ព្រះសាទុសាចាយមកនឹងគ្នានៅទេស្ទះចាយនៅចំនួនតែមានក្នុងសំសម្បត្តិសម្បត្តិក្នុងមួយព្រះអង្គព្រះអង្គត្រូវការប្រាប់ប្រាយនៅចាយណាមួយសូមមេត្តាយកប្រងប្រាយចុះតាមបុគ្គលញ្ញាណដើម្បីស្ដីតម្រានដើម្បីជាប្រយោជន៍ដើម្បីស្ដីសង្ឃរជិយើងខ្ញុំករណីទាំងឡាយខំអបការទីទួងវាយតឡងសូមអនុមោទនាអូចាំអើវ៉ៃវ៉ៃហ្វូវ៉ៃអូខេអើវ៉ៃវ៉ៃវ៉ៃមែនវ៉ៃមែនមើលតាមស្រុកបត់តែប្រមាណតែប្រមាណតែគេតាមនឹងទៅព្រួយគេញ៉ាំគេញ៉ាំបងគេញ៉ាំគេញ៉ាំយូរគេកាប់ទៀត No not that នេះវិញតែបាយទៅគេលើកបាយទៅគេញ៉ាំឡើងបងរកការគេញ៉ាំគេដាក់មកគេដាក់យើងទៅលើកតាមលើកមកអេហៀមទៅជិះទៀតមកមកមកI'm not going to be able to do that.
Yeah, yeah.
សម្បយោតាបញ្ជាយោវបញ្ញោតាបញ្ជាយោអតិនតាចតវេសតវេធនវិផាតមហាបាតានាបកណានិមសមតំទិរោគតេកតតថាទេសានទេសានឃិលកេសញ្ញទ្វេរតិហាសតតMy God.
វៃទៅចាប្រតិចាជាជនះទៀតថាសតមាទសតមាទសតមាទៃតាំងបលាំងអេតាស្មារតនាទិយាស្មើសាប្រសាតនេចេតសាសោតផលនៃចិត្តដែលចាក់ក្លាខំប្រតនត្រៃលោកផលនៃជួយជាផលសម្រាប់ជួយជាផលសម្រាប់ជួយជាផលកូនញ៉ាំតែបងកើតលោកខ្ញុំមកគ្រូបាចាថ្លៃរៀបបាយឲ្យប្រែក៏បងកាន់បងហាញមកឲ្យខ្ញុំចេះចាំក្នុងខ្លួនអរគុណម្ចាស់ខ្ញុំអើយព្រះស្មារតីដល់ខ្ញុំខ្លួនអំត្រង់បងពេលបើបាអរកាយេស្មើគ្នាអត់ទៅបានទេតែយើងទៅតាមសុខភាពបាទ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 តាមសុខភាពបា
បងប្អូនទាំងអស់ដែលបានជួយក្នុងការតាមដានវត្តអរគុណទាំងទាំងបានចែករួមមកដើម្បីកសាងវត្តយើងទៅអនាគតរបស់បងប្អូនយើងទាំងអស់តាមទីបាទសូមអរគុណ
ចូលបាទខ្ញុំចូលស្គាល់លុយនេះទៅឲ្យម្ចាស់ហើយចាស់ហើយគាត់ទៅគេតាមដៃគុំគណៈគាត់គុំទាំងចាស់ទាំងក្មេងតាមមានច្រើនផ្នែកណាផ្នែកខាងបតតែងខាងផ្នែកចុងភើតាមផ្នែកនិមរំបាត់ធ្លាប់មានអាចារ្យជាធានអាចារ្យចាត់ចែងទៅអស់ទីជុំសម្រាប់មានគាត់ហើយជាកិច្ចការទៅគង់គឺធ្វើតាមគាត់ហើយទី2សូមអរគុណចំពោះបងប្អូនទាំងអស់គ្នាដែលបានចូលរួមធ្វើបុណ្យជាមួយនឹងយើងខ្ញុំទាំងអស់គ្នាខ្ញុំមិនឲ្យវិញព្រោះដល់ពេលបាយហើយហើយទី3សូមបងប្អូនអរគុណអភ័យទោសពីព្រោះការដែលរៀបចំទាំងអស់មិនមែនបានដោយចិត្តប្រាថ្នាទេបើមានការខ្វះខាតក៏សូមបងប្អូនរំតាអភ័យទោសដល់យើងខ្ញុំអរគុណផងហើយទី4ជាទីបញ្ចប់គឺថាបុណ្យកុសលផលបុណ្យទាំងប្រមាណដែលយើងខ្ញុំបានធ្វើនៅថ្ងៃនេះសូមចែកចម្លែកទៅបងប្អូនទាំងអស់គ្នាទូទាំងជាតិឆ្ងាយតែបានចូលរួមនៅថ្ងៃនេះសូមឲ្យកសោះផលបុណ្យទាំងអស់នោះជូនទៅដល់យន្តការបៃតាយន្តការតាមពេញបានរបស់អស់លោកហើយផលកសោះផលបុណ្យនេះសូមអស់លោកបានស្មើស្មើគ្នាដូចរូបខ្ញុំជាម្ចាស់តាមបុណ្យដែរសូមអរគុណបងប្អូនសូមចាប់ខ្ញុំគង់វត្តទីអង្គសេរ